រទេះគោខ្មែរខ្លាយជាវត្ថុតាំងលម្អបង្អួតសម្រោះនៅតាមលំនៅឋានកាលពីសម័យអតីតកាលរទេះគោជាយានសម្រាប់ដឹកជញ្ជូននិងបម្រើវិស័យកសិកម្មដល់ពេញនិយមរបស់ប្រជាពលរដ្ឋខ្មែរគ្រប់ស្រទាប់វណ្ណៈតែសម័យកាលនេះរទេះគោនានាប្រែខ្លាយជាគ្រឿងសម្រាប់លម្អគេហដ្ឋានភោជនីយដ្ឋាននិងទីកន្លែងនានាទៅវិញអ្នកធ្លាប់ប្រើរទេះកង់ឈើខ្លះលើកឡើងថាមិនចាំបាច់ពីសម័យបុរាណទេ គឺត្រឹមអំឡុងទសវត្សឆ្នាំ1960ប្រទេសកូហាក់មានតម្លៃមិនចាញ់អ្នកមានម៉ូតូឡានថ្មីមួយគ្រឿងនៅពេលបច្ចុប្បន្ននេះទេប៉ុន្តែឥឡូវនេះប្រទេសកូទាំងនោះបានក្លាយទៅជារបស់ចាស់ៗប្រើប្រាស់លែងកើតហើយបានត្រឹមតែគេប្រើប្រាស់សម្រាប់ដាក់តាំងលម្អលោកសៅពិសិដ្ឋអ្នកប្រមូលទិញនិងលក់រទេះគោចាស់ៗបានឲ្យដឹងថាមួយរយៈចុងក្រោយនេះមានអតិថិជនជាច្រើនសួររកទិញកាន់តែច្រើន ឡើងច្រើនឡើងដោយសារថាអ្នកទិញវត្ថុទាំងនេះភាគច្រើនជាម្ចាស់ភោជនីយដ្ឋានឬហាងលក់ទំនិញជាដើមលោកសៅពិសិដ្ឋបានឲ្យសារព័ត៌មានដឹងថាឥឡូវនេះគេនិយមទិញបំផុតគឺកង់រទេះគោចាស់ៗនេះតែម្ដងដោយមានតម្លៃ1គូ80ទៅ83ដុល្លារហើយបើទិញរទេះទាំងមូលគឺច្រើនជាងនេះប៉ុន្តែមិនសូវមានអ្នកទិញទាំងមូលទេលោកបន្តថាកង់ទាំងអស់នេះភាគច្រើនគេយកទៅធ្វើរបងហើយអ្នកខ្លះ ក៏គេយកទៅដេគ័រប្រភេទហាងកាហ្វេឬកន្លែងផឹកស៊ីអីហ្នឹងដោយឡែកជាងជួសជុលនិងដំឡើងរទេះលោកយឿនសុករស្មីបានបញ្ជាក់ថាបច្ចុប្បន្នរទេះគោដែលបានទិញមកមានតែគ្រឿងបំណែកផ្សេងៗពីគ្នាដូចជាកង់ប្រេកត្រង់ប្រេកទូកប្រេកងទូកនិងនឹមជាដើមតែត្រូវយកមកឆ្លាក់ជ្រៀកតម្រូវសិនទើបដំឡើងផ្គុំគ្នាបានជារទេះបន្ទាប់មករទេះណាដែលជាប្រភេទឈើល្អ ត្រូវកែច្នៃដំឡើងបង្គំចន្ទុលខ្សែទៀមបន្ថែមទៀតអាចដំឡៃក៏ត្រូវលក់ទៅតាមសាច់ឈើផងដែររទេះមួយគ្រឿងត្រូវចំណាយពេល មួយគ្រឿងមួយគ្រឿងដែលគាត់ដំឡើងរួចលក់ក្នុងតម្លៃចាប់ពី400ដុល្លាររហូតដល់1200ដុល្លារទៅតាមប្រភេទឈើមានធ្នង់នាងនួននិងសុក្រមជាដើមក្រៅពីនោះរទេះថ្លៃៗត្រូវមានការបំពាក់គ្រឿងលម្អដូចជាបង្កំតាមនឹមដូចជាចង្កំតាមនឹមនិងតាមចន្ទុលនិងតាមចន្ទុល បន្ថែមផងដែរចំពោះតម្លៃចាប់ពី1000ដុល្លារឡើងមានបន្ថែមនៅនឹងគល់មួយគ្រឿងរនាស់មួយគ្រឿងក្រៅពីនោះមានបន្ថែមនៅមានទ្រូងឈ្នាងអង្រុតចង្អេកញ្ជើមួកស្លឹកត្នោតនិងបំពង់ឫស្សីផងដែរដើម្បីឲ្យអតិថិជនយកទៅដាក់តាំងលើរទេះដើម្បីលម្អនៅសោភ័ណភាពបន្ថែមរទេះគោគឺជាយានជំនិះម្យ៉ាងដែលមានតាំងពីបុរាណកាលមកដោយដូនតាខ្មែរចំនួនដើមផលិតរទេះគោ ដើម្បីបម្រើឲ្យវិស័យកសិកម្មក្នុងការដឹកជញ្ជូនស្រូវនិងដឹកទំនិញផ្សេងៗគ្រប់ប្រភេទរទេះគោក៏ត្រូវបានដូនតាចំនួនដើមធ្វើជាយានជំនិះក្នុងការធ្វើដំណើរផ្លូវឆ្ងាយឬសម្រាប់ ដឹកនឹងគល់រនាស់ទៅធ្វើស្រែបច្ចុប្បន្នរទេះគោរទេះក្របីត្រូវបានប្រជាពលរដ្ឋបោះបង់ចោលស្ទើរទាំងស្រុងទៅហើយដោយងាកមកប្រើគោយន្តកន្ត្រៃជំនួសវិញសម្រាប់អាជីវករដែលប្រមូលរទេះចាស់ៗមកដំឡើងថ្មីបែបនេះប្រៀបបានពួកគាត់កំពុងជួយថែរក្សានិងអភិរក្សនៅរទេះបុរាណរបស់ដូនតាខ្មែរយើងទុកសម្រាប់ក្មេងជំនាន់ក្រោយឲ្យស្គាល់នៅរទេះបុរាណដែលត្រង់ណាគេហៅថានឹម ព្រែកងព្រែកត្រង់ខ្សែទៀមចន្ទុលជ្រៀមក្បាលក្រពើដុំរទេះកំកង់កំនឹមចងរឹងផ្លូវរទេះទូកក្នុងកង់ខ្សែចន្ទុលលាក់នឹងលាក់បើតាមសៀវភៅប្រវត្តិសាស្ត្របានបញ្ជាក់ថារទេះគោក៏ជាសម្ភារៈប្រើប្រាស់ដែលខ្មែរយើងប្រើតាំងពីទសវត្សរ៍ទី1នៃគ្រិស្តសករាជគឺក្នុងសម័យនគរភ្នំមកម្ល៉េះនៅក្នុងបុរេអង្គរនិងអង្គររទេះគោខ្មែរបានដើរតួនាទីយ៉ាងសំខាន់សម្រាប់វិស័យសង្គម និងជំនឿសាសនាផងដែរក្រុមហ៊ុន AAP ក្រុមយីងខ្ញុំមានគុតគង់ប្រព័ន្ធធ្នើស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូទំនិញធ្នើម៉ាបរទេះអូទំនិញក្នុងម៉ាបត្រង់សំណាញ់
ជញ្ជីងថ្លឹងរថយន្តជញ្ជីង Digital គ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ